ទៅជួយបងតែងកំងចង្រៃរឿងទឹកត្រីមានប្រស្រីត្រឹមជឿចាំបើនៅស្ងៀមលាងខ្លួនពួនចាំតែស្លាប់ឈ្មោះអាភូមជាតិមិនរងអាជាមនុស្សខ្លៅតែចង់ប្រមចាស់ចាស់ដូចជីវិតអោបាញ់ឲ្យកូនទុំឲ្យសល់ពូជធៀមក្បៅចាប់ក្បាលដោតពេញប្រទេសជួងដៃស្រីពេលមានសាសនាទៅជួយបងដេញកំងចង្រៃរឿងទឹកត្រីញៀនប្រស្រីត្រឹងជឿចាំបើនៅស្ងៀមលាងខ្លួនពួនចាំតែស្លាប់ឈ្មោះអពុនជាតិមិនរងថាជាមនុស្សខ្លៅតែចង់ប្រកចាស់ចិត្តដួងជីវិតអោបាញ់ឲ្យសន់កុំឲ្យសល់ពូជធៀមខ្មែរចាត់កាត់ក្បាលដោតពេញព្រៃជួងដៃស្រីពេលកុំឲ្យទេពូជខ្លៃចោលគ្មានសាសនាThank you.
បំពេញអូនទេបងឃ្លាតពីស្នេហ៍ចាស់ចិនដាទៅបំរើជាតិសាសនាសូមតាំងចិនដាអាណាពិសីកុំអុយវៃប្តីមកវិញមកមិនខានក៏យ៉ាងចាំទទួលបងចិត្តនឹងនឹងក៏កលយ៉ាងលែងមិនបានមិនបានទេអូនអូនមានអ្នកបំពេញតែគឺមានតារូបបំពេញកុំព្រួយឡើយព្រលឹងចិត្តបងពិតមិនភ្លេចនឹងសន្យាបងសូមស្បន់សេចក្ដីចាសូមឲ្យលោកកាធ្វើសះស្បើយហាស្ម